បាទជំរាបសួរអ្នកទាំងបីបាទជំរាបសួរបាទអានេះខ្ញុំស្មានមកខាងពួកនិនចាតាអាលូដកដូចអពុតសម្ងាត់អញ្ចឹងអ៊ីវ៉ាជួយចិត្តសុខកែហ្នឹងហើយអូហេបាបងប្អូននេះឈ្មោះអ៊ីវ៉ុនខ្ញុំញ៉ាំសាច់ដូចគ្នាដែរហើយអត់ទួកូឡាទេតកូឡាមានធ្ងន់ទេមានអារម្មណ៍ថាធ្ងន់អីអត់ទេមិញខ្ញុំគាត់តែកាប់មុខអូនិយាយរឿងសាច់កហ្នឹងអូមានសត្វមានសត្វទេអត់ទេច្បាស់អូផែហ្នឹងហើយគេឲ្យស្លៀកពាក់បែបអ្នកសិល្បៈឲ្យស្លៀកបែបអ្នកវាយបុកមកនេះគ្រូប្រវឹកបានតាត់អញ្ចឹងនិយាយជាមួយខ្ញុំទៅនឹងបន្ទប់ទៅ20ឆ្នាំមុនចាស់ហ្មងបាសើហ្មងនេះគឺតែកំពូលមកមរីមិញខ្ញុំរឿងចម្រុងខ្ញុំនៅចាំដែរចាំតែដាមតែតែហ្មងឯងព្រមថាខ្ញុំរឿងអត់ចេះចប់ទៀតឯងមិនប្រហែលសូមុនចឹងដែរហ្នឹងហ៎ខ្ញុំដឹងបើកមកឃើញពណ៌មានរហូតហើយដល់ហើយគ្នានេះមិត្តភក្តិចម្រុងអើយមកយ៉ាយមកយ៉ាយគ្រាន់តែឃើញ reply ពឹបបងមកបងគ្រាន់តែ reply ពឹបហ៎លោកអើយសบายចិត្តហើយបងតុកបងតុកគាត់ប្រាប់អឺគាត់ប្រាប់ថាកណ្ណាហើយគាត់ឃើញចម្រុងចឹងខ្ញុំឆាតទទួលព្រាមទួយបងឯងបារម្ភចម្រុងខ្លាំងណាស់អត់ទេខ្លាចគេលើកថ្ងៃកាត់សក់ឯងសេតុសេតុគេមានសេកមកអូយប៉ែអើយហៅឯងប៉ែប៉ែអើយប៉ែមិនហើយគេមានសេកមកប៉ែអើយមិនហើយអត់អីអូតុអានោះអត់ទេអរគុណបារម្ភដល់ពីឯងអរគុណច្រើនអត់ទេអត់ដឹងថាថ្ងៃ26កាត់ស្អប់នេះកាត់បានអត់អូនចឹងរឿងនឹងរឿងប៉ាត់ទេបងមកពេកនិយាយមិនប៉ាត់ដល់ហ្នឹងអូយខ្ញុំនិយាយមែនបងគាត់តែចុះមកអឺខ្ញុំអត់ទេខ្ញុំមិនដឹងមែនណាគាត់គ្រប់អូគេគាត់អើគ្នាអើគ្នាអូគាត់ចូលមកគ្រប់ថងខ្មៅគ្រប់ថងខ្មៅអូយដល់ពេលនេះនឹងនឹងចាយមែនណាបងគ្រប់ឲ្យដល់គ្រប់ណាស់ប្រាប់អ៊ីវ៉ានទូឡាតែយុគតែយុគគេមកអាកំបាំងហ៎ស្រាប់ដល់ពេលមិនសួរចុះសូឡាគ្នាថាចេះពេជ្រអូយគាត់ទៅចុះលើឡានពឹបបាយមួយចេះគាត់ទៅចុះមកយ៉ាងទៀតអូកូនទៅនិយាយដើមទៀតបាទមកវាកាប់មួយហើយក្បួយក្បួយអញ្ចឹងមានអស់ដៃមានអាចជួយជួយចកេះក្បួយទឹកនេះហីសំដៅដល់យុគមិនសូវខ្ពស់ណាចាំថានេះសំខាន់ស្អីក៏មិនសូវខ្ពស់ទេនេះតែមិញបងពេលខ្ញុំជិះម្ដងខ្ញុំឃើញខ្ញុំមានអារម្មណ៍ពីកំ្លែងអញ្ចឹងណាដល់ចុះអូនឯងឃើញមិញអញ្ចឹងហ៎ចុះញ៉ាំចាំចាំគេគ្របអីហ៎គ្របខ្មៅហ្មងអូខេអាឡាចេះសួរបងស្រីអ៊ីវ៉ាតើឮសំឡេងគាត់មកដឹងថាគាត់ជាណាគេអាចស្គាល់ប្រមាណសំឡេង10នាទីអត់10នាទីអត់អីលោក10នាទីហ្នឹងហីអូខេចាគូឡា700នាទីពេជ្រ30 40នាទីដែរ30 40នាទីយកកណ្ដុងដែរបាទតែឥឡូវចេះមួយទៀតធ្លាប់សម័យខ្លួនឯងថានឹងចង់ហ្វីតមួយពីណាគេតារាជាមៀងមានណាដែលប៉ងនេះក្តីសម័យបើអត់មានប្រាក់ដល់អត់អ៊ីវ៉ាហ្មងទៅថាប់ចោលបាទអត់មានឆោតបើមានប្រាក់មានអត់អត់មានខ្ញុំចង់ស្វីតមួយចង់ស្វីតទៅមកទៅស្វីតមួយទៅមកទៅខ្ញុំចង់ស្វីតមួយលីអ៊ីធ្រីងម្ដងទៀតអូអូខេសម្រាប់ខ្ញុំហ្វីតឬក៏ស្វីតហ្វីតបានហ្វីតតាមបងកាឡាបើហ្វីតឥឡូវបើស្វីតចាំពេលចប់កម្មវិធីចាំស្វីតស្វីតចាំពេលហ្នឹងសម្រាប់ចាំបើសិនជាហ្វីតចាំហ្វីតឲ្យបងចម្រុងអើយចេះយល់តើឡើយបើចង់ហ្វីតវាបងមែនណាមែនអត់មែនចឹងសុំជួយទៅទៅពីអង្គុយសិនពេជ្រនឹងគូឡាជួយតាមខ្ញុំណាមកទៅមកហេតែណាគេចង់ហ្វីតវាបងអីអើទៅពីកោមុខពីរបាត់បានអ៊ីណូមួយមុខមកមកខ្ញុំក៏មិនខោចហើយខ្លួនពីរបាត់បានពោះអ៊ីណូមួយបងអូគុំសម្រាប់ជាមួយស្មងអូវីអិន
ានផ្លើបណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង TNN Plus ឆាប់ឆាប់នេះ